កម្លាំងកងរាជអាវុធហត្ថក្រុងបាត់ដំបងបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ដែលយកកន្ត្រៃដៃកាត់ទម្លុះដំបូលផ្ទះប្រជាពលរដ្ឋឱ្យលួចសម្ភារៈបាទខេត្តបាត់ដំបងអាវុធហត្ថក្រុងបាត់ដំបងបានឃាត់ខ្លួនជនសង្ស័យម្នាក់នៅវេលាម៉ោង 13:00 នាទីនៅកាលពីថ្ងៃទី8ខែមករាឆ្នាំ2020នៅចំណុចផ្ទះលេខ245ក្រុមទី12ភូមិអូចាសង្កាត់អូចាក្រុងនឹងខេត្តបាត់ដំបងប្រភពពីកងកម្លាំងរាជអាវុធហត្ថក្រុងបាត់ដំបងបានឲ្យដឹងថានៅរសៀលថ្ងៃទី8ខែមករាឆ្នាំ2020វេលាម៉ោង 15:40 នាទីដោយមានការពឹងពីបងប្អូនប្រជាពលរដ្ឋមកដាក់ពាក្យបណ្ដឹងថាមានករណីចោរលួចកោះដំបូលផ្ទះនៅចំណុចខាងលើរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យឈ្មោះពុទ្ធភេទប្រុសអាយុ26ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅភូមិសូភី2សង្កាត់រតនៈក្រុងនៅខេត្តបាត់ដំបងដែលធ្វើសកម្មភាពជាក់ស្ដែងនឹងបានយកកន្ត្រៃដែកកាត់ទម្លុះទម្លាយដំបូលផ្ទះប្រជាពលរដ្ឋហើយចូលលួចសម្ភារៈរបស់ផ្ទះឈ្មោះម៉ឺនវិបុលភេទប្រុសអាយុ58ឆ្នាំមុខរបរលក់ដូរមានទីលំនៅនៅភូមិសង្កាត់កើតហេតុខាងលើបន្ទាប់ពីមានការខាត់ខ្លួនសមត្ថកិច្ចបានដករហូតវត្ថុតាងរួមមានកន្ត្រៃដែកធំមួយចានដែកមួយកំសៀវមួយឆ្នាំងឡាំសឹងមួយឆ្នាំងភ្លើងមួយរង្វេលឆ្នាំងមួយគម្របឆ្នាំងមួយបច្ចុប្បន្នក្រោយពីកើតហេតុកម្លាំងជំនាញនៃកងរាជអាវុធហត្ថក្រុងបាត់ដំបងកំពុងសួរនាំបរិសុទ្ធជនសង្ស័យរួមនឹងវត្ថុតាងនិងបន្តចាត់ការតាមនីតិវិធីតាមផ្លូវច្បាប់